រកកណាបានបងប្អូនតម្លៃ33,500នេះ Chevrolet Captiva ប្រភេទឡាន plug-in hybrid ណាបាទ PHEV ទឹកចូលមកដល់ថ្មីបងប្អូនមកការ design ខាងក្នុងហ្នឹងបងប្អូនអើយញាក់សាច់បងប្អូនហ្នឹងហើយនេះអញ្ចឹងទ្វារស្បែកបាទខាងក្នុងពណ៌សទៅដល់គោបងប្អូនហើយស្អាតមែនតើបងប្អូនហើយតម្លៃធូរបាទធូរខ្លាំងមែនតើតែ33,500ទេនេះប្រភេទចកោតគេនេះបងប្អូនឃើញទេចកោតស្បែកបាទ design ពណ៌សមើលទៅគឺអែមមែនតើពេញភ្នែកចូលមកខាងក្នុងបងប្អូនបាទហ្នឹងហើយហើយមានបំពាក់មកជាមួយប្រភេទ screen នេះគឺធំខ្លាំងបាទ15.6អ៊ីញបងប្អូនចាប់អារម្មណ៍អាចតាក់ទងបានណាទំហំធំមែនតើបាទបញ្ជាក់ជូនផងដែរសម្រាប់មួយគ្រឿងនេះគឺយើងអាចប្រើអគ្គិសនីសុទ្ធបានរហូតដល់90គីឡូម៉ែត្រឬក៏បងប្អូនចាក់សាំងមកពេញសាកអគ្គិសនីមកពេញសាកអាគុយមកពេញហ្នឹងគឺយើងអាចរត់បានរហូតដល់1040គីឡូដោយសារតែឡានយើងជាប្រភេទឡានអគ្គិសនីលាយសាំងអញ្ចឹងចំពេលបរិបទឥឡូវនេះសាំងកំពុងតែឡើងថ្លៃបងប្អូនអាចងាកមកមើលប្រភេទសាំងលាយបានបាទអញ្ចឹងអាចថាជួយបំពេញតម្រូវការបងប្អូនប្រើប្រាស់កាន់តែងាយស្រួលកាន់តែសំចៃមួយកម្រិតទៀតហើយសម្រាប់ការទិញបងប្អូនអាចទិញជាលុយសុទ្ធក៏បានឬក៏សិក្សារំលោះក៏បានដែរបងប្អូនលក្ខខណ្ឌចូលរួមយើងមានចូលរួមចាប់ពី10%នៃតម្លៃឡានឡើងទៅអញ្ចឹង10%ស្មើនឹងទឹកលុយតែ3350ដុល្លារទេបងប្អូននឹងទទួលបានឡានថ្មីខ្លាញ់គោកោះកេះឆ្នាំ2026របស់សហរដ្ឋអាមេរិកយកទៅប្រើប្រាស់តែម្ដងជាមួយនឹង Chevrolet Captiva ប្រភេទឡាន PHEV ថ្មីដែលទើបចូលមកដល់នេះឥឡូវនេះគឺលក់ដាច់ខ្លាំងមែនទែនបងប្អូនយើងចាប់បានបកគល55ជារៀងរាល់ថ្ងៃតែម្ដងអញ្ចឹងបើសិនជាបងប្អូនចាប់អារម្មណ៍បងប្អូនអាចតាក់ទងតាមរយៈលេខទូរស័ព្ទដែលមាននៅក្នុងវីដេអូនេះឬក៏បងប្អូនគ្រាន់តែchat ចូល page ខ្ញុំបាទនឹងលម្អិតព័ត៌មានបន្ថែមទៀតជូនបងប្អូនតាក់ទងនឹងព័ត៌មាន stock ឡាន spec ឡានក៏ដូចជាព័ត៌មាននៃការបង់រំលោះជូនបងប្អូនលម្អិតតែម្ដងបាទអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ។